Ternyata bekerja terus namanya sepuluh darah bisa bayar aja Sutong kena hamannya mentimui Semrat ditemui Turun komsan Tukang meeting Kelas koma bisnis មានក្មេងកងវាជាម្នាក់តែងតែនិយាយកុហកដល់អ្នកភូមិជារឿយៗ Đây, xí smart khăn không vậy? Đỏ sau đó thì nó tầm này anh. Để khánh này. Chơi Nhân Phong, một bên ơi, chơi Nhân Phong. Sky cho một xí chơi Nhân hai, lên chơi Nhân Phong, nhập trong cái phum, lên chơi Nhân Phong. ណាឆ្កែណាឆ្កែហើយអត់មានឃើញស្អីផងណាសង្ស័យចាញ់បោកក្មេងនេះទៅ អ្នកភូមិឬក្មេងកងវាជាមិនស្រេចដូច្នេះក៏នាំគ្នារត់មកជួយគ្រប់គ្នាតែបែរជាមិនឃើញអ្នកភូមិខឹងសម្បាយ៉ាងខ្លាំងតែមិនដឹងធ្វើយ៉ាងម៉េចក៏នាំគ្នាត្រឡប់ទៅផ្ទះវិញ Sắp bài dạng đấy. Gì tiếp, nói tiếp. Chơi Nhân Phong, một bên ơi, chơi Nhân Phong, Sky cho xí chia Nhân hai, lên chơi Nhân Phong. Chơi Nhân Phong, một bên. ឆ្កែណាឆ្កែណា ណាឆ្កែចុះ សង្ស័យម្ដងទៀតណា ចាប់មកកុហកមែនតោះ ចាប់ហ្មង ក្មេងនោះតែងតែកុហកអ្នកភូមិ2ទៅ3ដងជារឿយៗ Thôi, xí smile luôn. Ơi. Một bên ơi, chơi Nhân Phong. Một bên ơi, chơi Nhân Phong. Sky cho một xí chia Nhân hai. Một bên ơi, chơi Nhân Phong. ណាឆ្កែហេហេដល់មានឃើញអីផងហ្នឹងសង្ស័យចាញ់បោកក្មេងហ្នឹងហ្មង sao cứ người Một bên ơi, chơi Nhân Phong. Một bên ơi, chơi Nhân Phong. Sky cho một xí chia Nhân hai. Lên, không á. Một bên ơi, chơi Nhân Phong. ណាឆ្កែអត់ឃើញផងវាក៏ហាក់អញទៀតដែរចាំមើលថ្ងៃក្រោយអញឈប់មកជួយហ្មង hay có họ ខកច្រើនដងពេកហីមកយើងទៅវិញចាប់ហ៎ នៅពេលដែលអ្នកភូមិត្រឡប់ទៅផ្ទះវិញស្រាប់តែសត្វចចកចេញមកមែនហើយស៊ីជារបស់វាពិតមែនឃើញនោះវាបានខំប្រឹងស្រែកយ៉ាងខ្លាំងឲ្យអ្នកភូមិមកជួយ Sky cho xí chia cho một tên ơi. Ơi, một bên ơi, chơi Nhân Phong. Một bên ơi, chơi Nhân Phong. Một bên. Một bên ơi, chơi Nhân Phong. Sky cho mau một tên ơi. Một bên ơi, chơi Nhân ប៉ុន្តែលើកនេះទោះបីជាវាខំប្រឹងស្រែកយ៉ាងណាក៏គ្មានអ្នកណាមកជួយវាដែរដោយសារតែការកុហកអ្នកភូមិជាច្រើនដងពេកក្រោយមកសត្វចចកក៏ស៊ីជាវាអស់ទៅគុំកុហកដើម្បីសប្បាយអាចនាំឲ្យគេបាត់បង់ទំនុកចិត្តមកលើយើង នេះតាពុកសប្បាយចិត្តនៅពេលដែលឃើញកូនចេះមើលអ្វីដែលសប្បាយផ្ដល់នូវចំណេះដឹងនិយាយរួមទៅឥឡូវមានវីដេអូល្អច្រើនណាស់ហើយក៏មានវីដេអូដែលមិនសូវល្អដែរអញ្ចឹងកូនហើយនឹងក្មួយត្រូវតែប្រយ័ត្នមែនតើចំពោះអ្វីដែលយើងមើលថាអ្វីដែលយើងគួរមើលនិងអ្វីដែលយើងមិនគួរមើល មិនចឹងទៅពុក ព្រោះប្រសិនបើកូនហើយនឹងក្មួយមើលចាំអ្វីដែលមិនល្អវាអាចនាំឲ្យកូនក្មួយហ៊ានធ្វើតាម អូអត់ទេពុកកូនណាមិនចេះតែធ្វើតាមអ្វីដែលមិនល្អទេ បើហាត់កូនណាក៏គេនិយាយអញ្ចឹងដែរប៉ុន្តែនៅពេលដែលយើងមើលឃើញវាដកជាប់នៅក្នុងខួរក្បាលរបស់យើងហើយយើងតែសម័យឃើញរូបភាពហ្នឹងអញ្ចឹងវាអាចជាផ្នែកមួយដែលអាចទាញចិត្តរបស់កូនហើយនឹងក្មួយឲ្យរៀនធ្វើតាមដោយមិនដឹងខ្លួននិយាយទៅណាក៏មិនចង់ធ្វើអ្វីដែលមិនល្អដែរប៉ុន្តែវាអាចទាញចិត្តរបស់យើងឲ្យធ្វើ អញ្ចឹងពុកម៉ែយើងត្រូវតែប្រយ័ត្ននិងអាសាមើលកូនរបស់យើងដែរដើម្បីការពារកុំឲ្យគាត់មើលចំអ្វីដែលមិនល្អដោយអចេតនា ចាអរគុណពុកដែលបានរំលឹកកូន បាទកូនពុកសប្បាយចិត្តណាស់នៅពេលដែលឃើញកូនមើលអ្វីដែលសប្បាយផ្ដល់ចំណេះដឹងការអប់រំដោយកម្មវិធីខ្លឹកម៉ាពិសេសដែលកូនបានមើលអញ្ចឹង មែនតាពុកកម្មវិធីខ្លឹកម៉ាវិសាមានអីថ្មីប្លែកលើទៅចិត្តអប់រំហើយបង្ហាញយើងចំណេះនៅអ្វីដែលយើងមិនដែលដឹងហើយជាពិសេសជួយឲ្យកូនកាន់តែស្គាល់ព្រះយេស៊ូវកាន់តែច្បាស់ថែមទៀតឲ្យដឹងថាទ្រង់ជាអ្នកបង្កើតអ្វីគ្រប់យ៉ាងនិងគង់នៅជាមួយយើងគ្រប់ពេលវេលា
អ្វីដែលកូននិយាយនេះតាមត្រូវហើយហើយកូនត្រូវតែបន្តមើលបន្តទៀតនៅអ្វីដែលផ្ដល់នៅចំណេះដឹងផ្ដល់អត្ថប្រយោជន៍ដល់កូនដើម្បីឲ្យវាជួយកូនកាន់តែឆ្លាតកាន់តែពូកែហើយនឹងដឹងពីអ្វីផ្សេងជាច្រើនទៀតចុះចំណែកមួយវិញចូលចិត្តមើលអីដែរខមមិនប្រាប់ពូម្នាក់មួយមកណា ពុកនិយាយពីកម្មវិធីក្លឹបកុមារផ្សេងឥឡូវកញ្ញាសារចាំដល់ល្មម មើលមកកូន នេះពុក Miss Professor អរុនសួស្តីលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅលើកញ្ចក់ទូរទស្សន៍ថ្ងៃនេះយើងមានព័ត៌មានដោយតូនហេតុការណ៍មួយដែលគ្មានអ្នកណាគេដឹងហើយក៏មិនបានយល់ដល់ផងដែរដូចនេះកុំឲ្យខាត់ពេលវេលាយូរតោះយើងទៅទស្សនាទាំងអស់គ្នា ទស្សនាអីគេលលេងហ្នឹងណាតាមមិត្តទាំងអស់គ្នាដែលកំពុងតែទស្សនាតាមកញ្ចក់ទូរទស្សន៍ហើយដែលឆ្ងល់អត់ថាទូរទស្សន៍ដំបូងគេបង្អស់កាលឡើងនៅឆ្នាំណាហើយមានរូបរាងបែបណាដែរខ្ញុំដឹងថាមិត្តទាំងអស់គ្នាកំពុងតែចាប់ផ្ដើមឆ្ងល់ហើយមែនអត់អូខេអញ្ចឹងយើងនឹងទៅទស្សនាពីប្រវត្តិសាស្ត្រទូរទស្សន៍ដំបូងគេបង្អស់នៅក្នុងពិភពលោកទាំងអស់គ្នា ទូរទស្សន៍គឺជាឧបករណ៍មួយដែលមានសឹងតែគ្រប់ផ្ទះនៅគ្រប់ទីកន្លែងវាដើរតួយ៉ាងសំខាន់នៅក្នុងវិស័យកម្សាន្តសម្រាប់មនុស្សគ្រប់គ្នាមិនថាព័ត៌មានមិនថាកម្មវិធីចម្រៀងឬកម្មវិធីកម្សាន្តផ្សេងៗទេគឺអាចរកបាននៅក្នុងកញ្ចក់ទូរទស្សន៍ទាំងអស់ថ្ងៃនេះយើងនឹងសិក្សាអំពីប្រវត្តិរបស់ទូរទស្សន៍ទាំងអស់គ្នាទូរទស្សន៍មិនមែនត្រូវបានរកឃើញនិងបង្កើតឡើងដោយអ្នកវិទ្យាសាស្ត្រតែម្នាក់នោះទេ គឺមានអ្នកវិទ្យាសាស្ត្រជាច្រើនអ្នកបានចូលរួមពីមួយចំនួនទៅមួយចំនួនបង្កើតនិងអភិវឌ្ឍទូរទស្សន៍ដែលឲ្យយើងប្រើប្រាស់ដូចពេលបច្ចុប្បន្ននេះនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ 1920 អ្នកវិទ្យាសាស្ត្រជនជាតិស្កុតឡែនម្នាក់ឈ្មោះ John Logie Baird ជាបុគ្គលដំបូងបង្អស់ដែលបានផ្ដួចផ្ដើមគំនិតក្នុងការបង្កើតឧបករណ៍បញ្ជូនរូបភាពដែលគេហៅថា Television Transmitter នៅក្នុងឆ្នាំ 1928 អ្នកវិទ្យាសាស្ត្រវ័យក្មេងជនជាតិអាមេរិកម្នាក់ដែលឈ្មោះថា Philo Farnsworth បានទទួលជោគជ័យក្នុងការបង្កើតទូរទស្សន៍អគ្គិសនីដែលជាទូរទស្សន៍កូនច្បងគេបង្អស់របស់ទូរទស្សន៍ទំនើបៗដែលយើងកំពុងតែប្រើប្រាស់នៅក្នុងពេលបច្ចុប្បន្ននេះបើទោះបីជាទូរទស្សន៍ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 1920 ក៏ដោយតែពួកវាមានលក្ខណៈសស្មើនៅឡើយរហូតដល់ឆ្នាំ 1953 បានចាប់ផ្ដើមមានទូរទស្សន៍មាន color អូហូគឺថាពីមួយសម័យកាលទៅមួយសម័យកាលទូរទស្សន៍វិវត្តមករហូតហើយមកដល់ឥឡូវហ្នឹងទូរទស្សន៍មានរាងធំជាងមុនស្ដាងជាងមុនហើយស្រាលជាងមុនឆ្ងាយទៀតមិនមកទាំងអស់គ្នាបើសិនជាចង់ស្គាល់អ្វីបន្ថែមទៀតឬក៏ចង់ដឹងអីគេមួយហ្នឹងណាកុំភ្លេចឆាតឬក៏ comment មក Facebook page កម្មវិធីក្លឹបកុមារពិសេសផងណាខ្ញុំនិងកញ្ញាសាស្ត្រាចារ្យចាំស្វាគមន៍ជានិច្ចបាយបាយ វ៉ាវនេះជាចំណេះដឹងថ្មីមួយទៀតហើយសម្រាប់កូនអត់ដែរដឹងសោះ កំថាឡើយកូនពុកក៏មិនតែដឹងដែរហើយអត់ដែរចាប់អារម្មណ៍ទៀតតោះតែមានអ្នកប្រាប់ចិត្តបានដឹង ដូចព្រះគម្ពីររូបភាពដែលពុកបានឲ្យកូនអញ្ចឹងកូនហើយតែអានវារាល់យប់មុនពេលចូលគេងដូចនេះវាជួយឲ្យកូនមានអារម្មណ៍ស្រស់ស្រាយមុនពេលចូលគេង ដល់ណាកូនវាគឺជាទម្លាប់ល្អមួយដែលកូនគួរធ្វើវាជារៀងរហូតពីព្រោះអីវាធ្វើឲ្យកូនស្គាល់ពីព្រះជាម្ចាស់កាន់តែច្បាស់ហើយនៅពេលដែលកូនអានណាគឺធ្វើឲ្យកូនមានសន្តិភាពនៅក្នុងចិត្តហើយកូនទង្គីងលក់សួរចុះក្មួយវិញចូលចិត្តធ្វើអីដែរមុនពេលចូលគេពូសូមលើកទឹកចិត្តឲ្យក្មួយអានព្រះគម្ពីរហើយនឹងអធិដ្ឋាននោះក្មួយនឹងគេងលក់សួរដូចជាកូនរបស់ពូអញ្ចឹង មែនទេពុកហើយអាចឆាតសួរខ្ញុំឲ្យកាន់តែច្បាស់ក៏បានពុកគួរតែបោកកៅអៅសិនណា ទៅកូន ចាពុក បោកស្អាតលឺហ៎ ចា យ៉ាអីចេះ I pitch You talk pitch and talk Hello everybody ថ្ងៃនេះ Uncle Blue នឹងនិទានរឿងមួយឲ្យបងប្អូនស្ដាប់ជាភាសាអង់គ្លេសហើយបងប្អូនក៏អាចរៀនអក្សរខ្មែរនៅខាងក្រោមតាមរូបភាពបានបើបងប្អូនតាមអត់ទាន់អូខេកុំឲ្យខាតពេលយូរ Uncle Blue នឹងចាប់ផ្ដើមនិទានហើយណារឿងរបស់យើងមានចំណងជើងថា sharing ការចែករំលែក
There are two sisters playing together, but they are not nice to each other. Suddenly, the younger sister sees a cookie nearby. She tried to grab it, but the bigger sister got to it first. Now they are arguing. The younger sister said, "Give me the cookie. I saw it first." The bigger sister replied, "But I took it first." Their voices are so loud, so their big brother arrives. He asks what's happening. The two sisters tell him they want to own that cookie. And then the big brother says, "Let me be the judge." He cracked the cookie into 2 pieces and give each piece to his sister. The two sisters say, "Why are you cracking it like that?" "I want to eat the whole things." His brother replied, "No, because you are siblings. You need to learn to share with one another. God taught us to share with each other, and to give is more blessed than to receive. Everyone pleased with what they got."បងប្អូននឹងគ្នារៀនចែករំលែកបែបនេះទើបបានត្រូវហើយក៏ត្រូវចេះចែករំលែកជាមួយមិត្តភ័ក្តិផងបងប្អូនចូលចិត្តរឿងនេះអត់ហើយស្ដាប់តន់អត់បើបងប្អូនចង់ស្ដាប់រឿងផ្សេងទៀតកុំភ្លេចឆាតឬ comment មក Facebook page Super Kid Club ណាតោះយើងទៅរៀន keyword សម្រាប់ថ្ងៃនេះ Give me the cookie ឲ្យនំមកខ្ញុំមក No, it's mine. អត់ទេវាជារបស់ខ្ញុំ But I saw it first. តែខ្ញុំឃើញវាបានមុន And I took it first. ហើយខ្ញុំយកវាបានមុន Origami Hello សូមស្វាគមន៍មកកាន់វគ្គ Origami អូខេថ្ងៃនេះខ្ញុំមានហ្គេមមួយចង់ឲ្យបងប្អូនគ្នាហើយនិងបងកាមេរ៉ាជួយទាយថាសត្វហ្នឹងជាសត្វអីគេសត្វអីទន់ទន់មូលហើយវែងតង យេបងកាមេរ៉ាពូកែមែនចុះសត្វនេះវិញគឺជាសត្វអ្វីសត្វអ្វីមានស្លាបរាងតូចមានក្រពណ៌មេបាវយេបងកាមេរ៉ាពិតជាពូកែមែនខ្ញុំនឹងធ្វើកាដូទុកជាអនុស្សាវរីយ៍ឲ្យម្នាក់មួយអូខេហើយមកដល់គ្នាក៏អាចរៀនបទតាមខ្ញុំផងដែរជាដំបូងយើងត្រូវបត់វាជា2តបមកយើងប្រើជាមួយនឹងកន្ត្រៃសម្រាប់កាត់វាតបមកយើងត្រូវការមួយស្លឹកដើម្បីបត់វាជា2បត់វាមកវិញយើងបត់វាស្ដាំហើយនឹងឆ្វេងតបមកយើងធ្វើការបត់វាចូលក្នុងជាន់ទៀតបត់វាមួយជាន់ទៀតមកហើយសកាត់វាដើម្បីឲ្យវាជាប់បត់វាមួយជាន់ទៀតមកហើយមួយជាន់ទៀតឥឡូវនេះយើងធ្វើការបត់វារួចរាល់ហើយយើងធ្វើការបត់មួយចំហៀងទៀតអូខេស្កាត់វាបន្តិចណា
ហើយបន្ទាប់មកយើងធ្វើការបត់វាជាពីរហើយសកត់វាបន្តិចមកហើយយើងទុកវាម្ដុំសិនហើយយើងធ្វើការធ្វើមួយទៀតហ្នឹងគឺយើងត្រូវបត់វាទៅវិញទៅមកយកបត់តាមទី1របស់យើងនេះយើងធ្វើការបត់វាចេះបត់វាចូលហើយចេញចូលចេញបន្ទាប់ពីយើងបត់វាជាពីររួចរាល់ហើយយើងធ្វើការបត់វាចូលកណ្ដាលមកឲ្យស្មើគ្នាឥឡូវយើងធ្វើការច្បូតវាឲ្យអប់ចូលគ្នាហើយយើងធ្វើការដាក់វាកឹបជាមួយគ្នាឲ្យជាប់មកយើងត្រូវការខ្សែមួយដើម្បីចងវាអូហូវាស្អាតខ្លាំងមែនតើហើយបើយើងបានធ្វើគ្រប់ពណ៌វិញរត់តែអែមហ្មងហើយបើយើងយកមកបិទតាមអញ្ចឹងគឺថាស្អាតខ្លាំងអស់ទាស់ហ្មងបងប្អូនអ្នកគ្នាណាវ៉ាយអូនិយាយទៅផុតពីមាត់ផងណាមានអ្វីដែលល្អនឹងផ្ដល់ចំណេះដឹងច្រើនណាតាមរយៈកម្មវិធីក្លឹបកម្លាំងពិសេសអញ្ចឹងហើយក្មួយត្រូវតែប្រយ័ត្នចំពោះអ្វីដែលក្មួយមើលហើយកុំចំណាយពេលមើលទូរស័ព្ទច្រើនពេកហើយបើសិនបើក្មួយមើលចំអ្វីដែលមិនល្អសូមប្រញាប់ចេញមកវិញឲ្យលឿនហើយអ្វីដែលក្មួយត្រូវមើលគឺចំណាយពេលអានសៀវភៅនិងមើលកម្មវិធីណាដែលល្អផ្ដល់នូវចំណេះដឹងការអប់រំដើម្បីឲ្យក្មួយរីកចម្រើនខាងផ្នែកចំណេះដឹងហើយនិងអាកប្បកិរិយាផងដែរហើយយើងជាពុកម៉ែតែតែចាំជួយនិងមើលកូនរបស់យើងជានិច្ចមែនទេពុកម៉ែសួស្តីបងកញ្ញាសាស្ត្រាចារ្យថ្ងៃនេះនឹងពិសោធន៍ឲ្យបងប្អូនឃើញពីរបៀបលាងដៃឲ្យបានត្រឹមត្រូវដើម្បីការពារខ្លួនពីវីរុស COVID-19 អូខេឥឡូវនេះបងសំពាក់សណ្ដាយសិនចានេះគឺតំណាងឲ្យដៃរបស់យើងហើយនេះគឺតំណាងឲ្យសាប៊ូឬក៏ជែលសម្រាប់លាងដៃបន្ទាប់មកបងនឹងចាក់វាលើបាតដៃបន្ទាប់មកយើងញីបែបនេះរួចហើយយើងដាក់ដៃចេះដើម្បីត្រដកបាតដៃលើក្នុងដៃទៅដាក់ច្រាស់គ្នាបែបនេះយើងដោះឆ្វេងស្ដាំមកចំហទៀតលើកដោះឆ្វេងស្ដាំបែបនេះរួចហើយយើងដាក់ប្រអប់ដៃទល់នឹងប្រអប់ដៃយើងដាក់ច្រាស់គ្នាបែបនេះដែរយើងដាក់ម្រាមដៃបញ្ច្រាស់គ្នាយើងដោះឆ្វេងស្ដាំបន្ទាប់មកទៀតយើងដោះក្នុងម្រាមដៃនិងប្រអប់ដៃដោយដាក់ដៃយើងចាក់ស្រេះគ្នាបែបនេះអូខេហើយយើងចាប់ផ្ដើមញីឆ្វេងស្ដាំទៀតបងប្អូនចង់ច្រឡប់ក៏បានអត់ក៏បានប្រកាសថាឲ្យដៃរបស់យើងបានស្អាតព្រោះថ្នាំនេះវាហៀវបន្ទាប់មកយើងយកដៃរបស់យើងចាប់មេដៃហើយយើងបង្វិលវាឆ្វេងស្ដាំដូចគ្នាបង្វិលមកជាងទៀតបង្វិលឆ្វេងស្ដាំដូចគ្នា
បន្ទាប់មកទៀតបងប្អូនយកចុងក្រចកបង្វិលលើបាតដៃឆ្វេងស្ដាំដូចគ្នាមួយជំហានទៀតរួចហើយយើងលាងសម្អាតកដៃទាំងសងខាងរបស់យើងគឺជាការស្រេចហើយការលេងនេះផងដែរគឺបងប្អូនត្រូវចំណាយពេលពី20ទៅ40វិនាទីបងប្អូនឃើញសាប៊ូលាងសពដៃទេធ្វើបែបនេះទើបលាងដៃបានស្អាតល្អវីរុស COVID-19 មិនអាចចូលចិត្តបងប្អូនបាននោះទេសូម្បីតែមេរោគផ្សេងៗក៏មិនហ៊ានមកក្បែរដែរសូមលាងសម្អាតដៃរបស់បងប្អូនជាប្រចាំមុននិងក្រោយពេលចាប់ការអ្វីមួយសូមរស់នៅប្រកបដោយអនាម័យដើម្បីការពារខ្លួនឯងនិងមនុស្សជាទីស្រឡាញ់ពីវីរុស COVID-19